រាប់ពីបុរីប៉េងហួតនៅសល់តែប្រហែលថ្ងៃទៀតប៉ុណ្ណោះបងបងរុះរាន់ឡើងណែសម្រាប់បងបងដែលខកខានពីដើមខែនៅមានឱកាសចំណេញចុងក្រោយដូចជាការបញ្ចុះតម្លៃរហូតដល់9%មានឱកាសចាប់កូនបាល់សំណាងដើម្បីទទួលបានកាដូបន្ថែមជាច្រើនដូចជា ការបំពាក់សោអេឡិចត្រូនិកចំនួន5បន្ទប់ឬការបញ្ចុះតម្លៃបន្ថែមរហូតដល់5000ដុល្លារឬការបំពាក់កាមេរ៉ាសុវត្ថិភាពពេញមួយផ្ទះ ចំណែកឯគោលការណ៍បង់ប្រាក់វិញណាក៏មានភាពងាយស្រួលផងដែរ ទិញផ្ទះជូនម៉ាក់ប៉ាលោកតាលោកយាយក្នុងរដូវកាលបុណ្យទាននៅបុរីប៉េងហួត បានទាំងបុណ្យហើយបានទាំងការរស់នៅត្រជាក់ត្រជុំនៅក្នុងសហគមន៍ធម្មជាតិទៀតសម្រាប់ព័ត៌មានលម្អិតសូមអញ្ជើញមកកាន់គ្រប់ការិយាល័យលក់របស់បុរីប៉េងហួតទាំង4ទីតាំង។